ពាក្យចាស់បុរាណលោកបាននិយាយបាទបានពោលទុកថារបស់4យ៉ាងរត់ហើយមិនសមរត់ហើយមិនល្អមើលទេបាទអញ្ចឹងអឺរបស់4យ៉ាងនោះមានអីខ្លះបាទបងប្អូនមកស្ដាប់ទាំងអស់គ្នាទី1ព្រះសង្ឃរត់បាទព្រះសង្ឃរត់អត់ល្អមើលទេបាទចាស់បុរាណថាអញ្ចឹងព្រះសង្ឃបានតែនិមន្តដើរធម្មតាទេហើយទី2ស្ដេចរត់បាទស្ដេចផែនដីរត់ណាបាទចាស់ថាមិនសមដែរអញ្ចឹងបានយើងអត់ដែលឃើញស្ដេចរត់ទេឃើញតែព្រះអង្គយាងធម្មតាបាទហើយទី3តម្រៃរត់បាទតម្រៃរត់ក៏ថាមិនសមដែរបាទដោយសារខ្លួនវាធំណារត់អត់សមទេបើវាយល់ដៃយល់ជើងអានោះវាសមបាទតែបើឲ្យវារត់នឹងអត់សមអត់លយអត់ស្អាតអត់សង្ហាដោយសេះទេបាទបើសេះនឹងបានរត់លយបាទរត់សង្ហារត់លឿនណាបាទហើយទី4នោះមនុស្សស្រីបាទចាស់បុរាណគាត់ថាមនុស្សស្រីរត់អត់សមទេបាទប៉ុន្តែបច្ចុប្បន្ននេះស្រីរត់សមហើយណាបាទស្រីរត់សមហើយស្រីធ្វើជាកីឡារត់ប៉ុណ្ណឹងកីឡាហែលទឹកកីឡាលើកទម្ងន់កីឡាផ្ដាល់កីឡាបាល់ទាត់អីគ្រប់យ៉ាងបាទគ្រប់យ៉ាងដូចមនុស្សប្រុសដែរហ្នឹងបាទមនុស្សប្រុសធ្វើអីកើតមនុស្សស្រីក៏ធ្វើអីបានដូចគ្នាបាទក្នុងពេលបច្ចុប្បន្ននេះបាទអញ្ចឹងនៅសល់តែ3ទេបាទដែលរត់មិនសមណាបាទទី1គឺព្រះសង្ឃទី2ស្ដេចផែនដីទី3តម្រៃបាទ